ថ្ងៃនេះខ្ញុំចង់លើកនៅប្រធានបទមួយដែលមានប្រយោជន៍សម្រាប់អ្នករាល់គ្នាហើយប្រធានបទនោះវាតាក់ទងទៅនឹងស្ត្រីមានផ្ទៃពោះតើគាត់គួរតែប្រើថ្នាំប្រភេទណាដែលមានប្រសិទ្ធភាពហើយមានសុវត្ថិភាពសម្រាប់គាត់និងគុណអនុក្នុងផ្ទៃរបស់គាត់ផងដែរសូមជួយ Like និងសបស្ក្រាបនៅវីដេអូនេះបានអ្នកទាំងអស់គ្នាកត់ថាវាមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាការមានតៃពោះមិនដែលឲ្យមានការផ្លាស់ប្ដូរជាច្រើននៅក្នុងសរីរាង្គកាយរបស់គាត់ហើយការផ្លាស់ប្ដូរទាំងនោះជួនកាលមិនច្បាស់លាស់ទេហើយអាចនាំឲ្យមានផលវិបាកប្រសិនបើយើងមិនមានការប្រុងប្រយ័ត្នក្នុងពេលព្យាបាលថ្មីការផ្លាស់ប្ដូរទាំងនោះវាកើតឡើងក្នុងប្រព័ន្ធសរសៃឈាមបេះដូងដូចជាប្រព័ន្ធដំណើរឈាមប្រព័ន្ធរំលាយអាហារប
និងការរៀបចំរបស់ម្ដាយសម្រាប់ការសម្រាលកូនការផ្លាស់ប្ដូរទាំងនេះដោយសារតែការប្រែប្រួលអរម៉ូនហើយនាំឲ្យផ្លាស់ប្ដូរសរីរាង្គកាយរបស់ស្ត្រីទាំងនោះផងដែរហើយការផ្លាស់ប្ដូរទាំងនោះគឺមានពាក់ព័ន្ធទៅនឹងសុខភាពមាត់ធ្មេញនិងសុខភាពអញ្ចាញធ្មេញផងដែរដំណាក់កាលនៃការមានផ្ទៃពោះរបស់ស្ត្រីយើងចែកចេញជា3ត្រីមាសត្រីមាសទី1គេកាត់អំពីសប្តាហ៍ទី1ដល់សប្តាហ៍ទី12សរីរាង្គសំខាន់សំខាន់របស់ទារកកំពុងធ្វើការលូតលាស់ក្នុងកំឡុងពេលនេះហើយត្រីមាសទី2គឺកាត់ពីសប្តាហ៍ទី13ដល់សប្តាហ៍ទី24សរីរាង្គសំខាន់សំខាន់ទាំងនោះបានធ្វើការកកើតឡើងហើយធ្វើការលូតលាស់ដំណាក់កាលនេះយើងអាចធ្វើការព្យាបាលធ្មេញបានហើយទោះបីជាដំណាក់កាលទី2នេះដែលហៅថាត្រីមាសទី2នេះមានសុវត្ថិភាពយ៉ាងណាក៏ដោយក៏ការព្យាបាលថ្មីទៅលើស្ត្រីមានផ្ទៃពោះគួរតែមានការប្រុងប្រយ័ត្នខ្ពស់ចំណែកត្រីមាសទី3គឺគេកាត់ពីសប្តាហ៍ទី25ដល់សប្តាហ៍ទី40ស្បូនចាប់ផ្ដើមរីកធំសម្រាប់ការលូតលាស់របស់ទារកនិងតោងសក់ហើយការរីកធំរបស់ទារកនិងស្បូនវាងាយទៅសង្កត់ទៅលើសរសៃវ៉ែនមួយដែលហៅថា IVC Inferior Vena Cava វាជាសរសៃវ៉ែនធំដែលនាំឈាមពីសរីរាង្គកាយខាងក្រៅនិងពាក់កណ្ដាលត្រឡប់ទៅកាន់បេះដូងផ្នែកខាងស្ដាមវិញហើយនៅក្នុងត្រីមាសទី3នេះប្រសិនបើតិរុបានសង្កត់ទៅលើសរសៃវ៉ែនមួយនេះវាមានរោគសញ្ញាជាច្រើនអាចនឹងកើតឡើងទី1គាត់អាចមានការឈឺចាប់នៅផ្នែកខាងស្ដាំមានការរមូលសាច់ដុំហើយពេលខ្លះធ្វើឲ្យតង់ចុងគាត់ធ្លាក់ចុះធ្វើគាត់អាចវិលមុខអាចសន្លប់នៅគណៈពេលនោះដែរប្រសិនបើគាត់មានអាការៈនឹងរោគសញ្ញាទាំងអស់នេះនៅពេលដែលគាត់កំពុងតែព្យាបាលថ្មីរាល់ការព្យាបាលទាំងអស់ត្រូវបានផ្អាកហើយយើងចាប់ផ្ដើមឲ្យគាត់គេងផ្អៀងមកខាងឆ្វេងហើយយើងយកកន្សែងឬក៏ខ្នើយទូចមួយអាចទ្រាប់ពីខាងខ្នងគាត់កម្ពស់ប្រហែលជា20ទៅ30សង់ទីម៉ែត្រហើយប្រសិនបើគាត់អត់មានអាការៈធូរស្បើយទេយើងត្រូវតែឲ្យគាត់ផ្អៀងរហូតដល់ស្មើកែងតែម្ដងដូចក្នុងរូបភាពនេះអញ្ចឹងនៅពេលដែលដំណាក់កាលដំបូងយើងគាត់ឲ្យគាត់ផ្អៀងបន្តិចប្រហែលជា20ទៅ30សង់ទីម៉ែត្រនៅពេលដែលគាត់មានអាការៈធូរស្បើយហើយយើងអាចធ្វើការព្យាបាលថ្មីបន្តឬក៏លាងសម្អាតថ្មីគាត់ប៉ុន្តែបើសិនមិនអត់មានការធូរស្បើយនៅអាការៈរបស់គាត់ទេយើងឲ្យគាត់ផ្អៀងរហូតដល់ស្មើ90ដឺក្រេតែម្ដងបាទឥឡូវនេះយើងនឹងចូលអំពីការប្រើប្រាស់ថ្នាំតើថ្នាំប្រភេទណាដែលស្ត្រីមានផ្ទៃពោះអាចប្រើប្រាស់បាននៅពេលដែលគាត់មានបញ្ហាឈឺថ្មីថ្នាំដែលមានសុវត្ថិភាពសម្រាប់ស្ត្រីមានផ្ទៃពោះមានដូចជា paracetamol និង ibuprofen វាជាប្រភេទថ្នាំបំបាត់ឈឺដែលមានប្រសិទ្ធភាពសម្រាប់ស្ត្រីមានផ្ទៃពោះហើយមានសុវត្ថិភាពសម្រាប់គាត់ព្រោះថ្នាំនេះវាស្ថិតនៅក្នុងក្រុម B ដែលជាក្រុមមានសុវត្ថិភាពសម្រាប់គាត់ចំណែកឯថ្នាំសះវិញគឺមានក្រុម penicillin cephalosporin និង macrolid ចំពោះថ្នាំ macrolid ការប្រើប្រាស់គឺមានកម្រិតហានិភ័យខ្ពស់ជាងគេនៅពេលដែលมันមានការចាំបាច់ទេ macrolid មិនត្រូវបានណែនាំឲ្យប្រើឡើយជាមួយគ្នាផងដែរ metronidazole ក៏ជាថ្នាំជំនឿមួយដែលអាចប្រើក្នុងពេលស្ត្រីមានផ្ទៃពោះដែរប៉ុន្តែថ្នាំនេះក៏ត្រូវបានប្រើដោយ
ការប្រុងប្រយ័ត្នខ្ពស់ផងដែរបើសិនជាគ្មានការចាំបាច់ទេមេត្រូនីដាល់សូលក៏ជាមិនណែនាំឲ្យប្រើដែរហើយចំពោះថ្នាំសះដែលមានហានិភ័យខ្ពស់ចំពោះស្ត្រីមានផ្ទៃពោះហើយនឹងទារកគឺជាថ្នាំតេត្រាសៃក្លីនវាជាពពកថ្នាំដែលនៅក្នុងក្រុម D ព្រោះវាអាចធ្វើឲ្យប៉ះពាល់ទៅដល់ការលូតលាស់របស់ធ្មេញហើយនឹងធ្វើឲ្យប៉ះពាល់ទៅដល់ពណ៌អញ្ចាញនិងធ្មេញរបស់កុមារនោះផងហើយថ្នាំតេត្រាសៃក្លីននេះវាធ្វើឲ្យប៉ះពាល់ទៅដល់ការលូតលាស់របស់ឆ្អឹងក្បាលនិងឆ្អឹងមុខរបស់ទារកផងដែរសម្រាប់កុមារវិញក្រោមអាយុ8ឆ្នាំគឺហាមប្រើថ្នាំនេះព្រោះវាអាចធ្វើឲ្យប៉ះពាល់ទៅដល់ធ្មេញស្រុកគឺធ្វើឲ្យធ្មេញស្រុករបស់កុមារនោះមានពណ៌ខ្មៅហើយចំពោះស្ត្រីដែលប្រើប្រាស់ថ្នាំលេបពញាកំណើតមិនគួរប្រើជាមួយនឹងថ្នាំតេត្រានេះទេព្រោះថ្នាំតេត្រាសៃក្លីននេះវាធ្វើឲ្យថ្នាំពញាកំណើតអស់គុណភាពដូច្នេះការពញាកំណើតនឹងមិនមានភាពជោគជ័យនោះឡើយជាចុងក្រោយខ្ញុំចង់លើកទៅចិត្តអ្នកម្ដាយទាំងអស់គ្នាថាមុននឹងអ្នកទាំងអស់គ្នាសម្រេចចិត្តថានឹងយកកូនគួរតែត្រូវធ្វើការពិនិត្យសុខភាពជាមុនទាំងសុខភាពទូទៅនិងសុខភាពមាត់ធ្មេញហើយធ្វើការព្យាបាលមុនពេលដែលអ្នកទាំងអស់គ្នាសម្រេចចិត្តថាយកកូនពីព្រោះនៅពេលដែលអ្នកមានផ្ទៃពោះហើយការព្យាបាលធ្មេញនោះមានការពិបាកសម្រាប់អ្នកទាំងអស់គ្នាខ្លាំងណាស់អរគុណអ្នកទាំងអស់គ្នាដែលបានធ្វើការតាមដាននៃវីដេអូនេះខ្ញុំសង្ឃឹមថាវីដេអូនេះអាចជាចំណេះដឹងខ្លះៗដើម្បីនឹងជួយអ្នកទាំងអស់គ្នាបានអរគុណច្រើន